ជួយសួរពុកម៉ែបងប្អូនទាំងអស់គ្នារឿងចម្បងដែលនាងខ្ញុំចង់និយាយនៅក្នុងវីដេអូនេះទី1ពាក់ព័ន្ធទៅនឹងការលាលែងចេញពីតំណែងរបស់លោកអនុទានដែលជានាយករដ្ឋមន្ត្រីនៃប្រទេសថៃក៏ដូចជាការដែលប្រកាសរំលាយរដ្ឋសភាចោលពីសំណាក់ព្រះរាជាថៃពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថារឿងឬក៏ព្រឹត្តិការណ៍ទាំងអស់ហ្នឹងវាពាក់ព័ន្ធខ្លាំងមែនទែនទៅនឹងសង្គ្រាមខ្មែរថៃដែលកំពុងតែកើតឡើងនៅលើប្រទេសយើងទាំងពីរហើយយើងជាជនរងគ្រោះប៉ុន្តែមុននឹងចូលទៅនិយាយរឿងហ្នឹងនាងខ្ញុំមានរឿងមួយចំនួនដែលចង់បង្ហាញពីអារម្មណ៍ពិតក្នុងនាមជាយុវជនម្នាក់ក្នុងនាមជាប្រជាពលរដ្ឋម្នាក់នៃប្រជាណាចក្រកម្ពុជាការដែលនាងខ្ញុំបានមើលឃើញនៅរូបភាពក៏ដូចជាវីដេអូដែលបានចែកចាយមកមើលឃើញចាស់ជរាមិនមែនចាស់ធម្មតាប៉ុន្តែគាត់ចូលទៅដល់វ័យជរាដែលគាត់បានឆ្លងកាត់មកច្រើនសម័យកាលឆ្លងកាត់ការដែលលូនចូលទៅកាន់ត្រង់សេឬក៏គេហៅថាលេនឋានហើយនឹងក្មេងៗទូចដែលអ្នកខ្លះគ្នានៅជាទារកខ្លះទៅអាយុ2 3ឆ្នាំខ្លាចរញ័រហើយរូបភាពក៏ដូចជាវីដេអូទាំងអស់ហ្នឹងមកជាមួយនឹងសំឡេងគ្រាប់បែកគ្រាប់ផ្លោងយ៉ាងត្រហឹងហើយខ្ញុំមើលឃើញការឈឺចាប់ភាពភ័យខ្លាចរបស់ពួកគាត់ខ្លាំងមែនតើក្នុងនាមជាយុវជនម្នាក់នៅពេលដែលយើងគិតគ្រប់បែបគ្រប់យ៉ាងគ្រប់ជ្រុងជ្រោយប្រកបណាស់សង្គ្រាមមួយនេះកើតឡើងគឺដោយសារតែការឈ្លានពានភាពលោភលន់ភាពដែលឆ្លក់វង្វេងនឹងអំណាចឥទ្ធិពលរបស់មនុស្សមួយចំនួននៅក្នុងផ្នែកនយោបាយថៃក្នុងចំណោមអ្នកដឹកនាំនៃប្រទេសថៃប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនិយាយនៅទីនេះគឺដោយក្រៀបរាប់មកពីដំបូងថាក្នុងនាមជាយុវជនម្នាក់ក្នុងនាមជាប្រជាជនម្នាក់ការដែលគេមានបំណងបែបណាមកលើយើងមិនអាចគ្រប់គ្រងបានទេយើងមិនអាចគ្រប់គ្រងការគិតរបស់គេឬក៏ការចង់បានឬក៏គ្រប់គ្រងសកម្មភាពរបស់គេបានទេអ្វីដែលយើងអាចធ្វើបានគឺយើងគ្រប់គ្រងសកម្មភាពរបស់យើងគ្រប់គ្រងអនាគតព្យាយាមធ្វើមិនគ្រប់គ្រងលើខ្លួនឯងអនាគតរបស់ខ្លួនឯងដូច្នេះនៅក្នុងនេះនាងខ្ញុំមិនមែនច្រានចោលពីការដែលគេមានបំណងបែបណាមកលើយើងឬក៏កំហុសការឈានពានរបស់គេមកលើយើងឯងប៉ុន្តែអ្វីដែលធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ក្តុកក្តួលនៅពេលដែលនាងខ្ញុំមើលឃើញរឿងទាំងអស់ហ្នឹងទាំងមនុស្សចាស់ជរាហើយនិងក្មេងៗទាំងអស់ដែលគ្នាត្រូវរត់គេចពីក្របផ្លោងហើយទៅហ៊ានឬក៏វីរៈកងទ័ពរបស់យើងដែលពួកគាត់ត្រូវបូជាជីវិតហើយសង្គ្រាមលើកនេះបង្កើតចេញជាស៊ីនឬក៏ឈុតឆាកផ្សេងដែលវាធ្វើឲ្យឈួលអារម្មណ៍ខ្លាំងមែនទែនទាំងករណីដែលមានការចែកចាយថាករណីកាន់ក្របបែកលះបង់ជីវិតខ្លួនឯងបដូរយកជីវិតកងទ័ពគេការដែលត្រូវបានគេដេញបាញ់ដេញបំមាញ់ដូចសត្វដូចធាតុហើយនឹងរត់ពួនណាដើម្បីរក្សាជីវិតវីដេអូនានាដែលកងទ័ពបានន័យថាអ្នកខ្លះខ្ញុំឃើញគេចែករំលែកឬក៏និយាយថាគាត់បានបាត់បង់ជីវិតគាត់បានពលីទៅហើយតែបន្សល់នៅវីដេអូផ្ដាំផ្ញើទៅកាន់ប្រពន្ធកូនទៅកាន់គ្រួសារគាត់ខ្ញុំក្តុកក្តួលខ្លាំងមែនតើហើយនៅក្នុងហ្នឹងគឺខ្ញុំមានកូនចិត្តមួយគិតដូចដែលបានរៀបរាប់មកថាគេពិតជាមានបំណងគេជាអ្នកឈ្លានពានយើងប៉ុន្តែនៅក្នុងហ្នឹងខ្ញុំមានអារម្មណ៍ថាវាជាកំហុសរបស់យើងទាំងអស់គ្នាវាជាកំហុសរបស់ខ្ញុំនឹងគឺយើងទាំងអស់គ្នាដែលជាយុវជនដែលជាមនុស្សវ័យកណ្ដាលយើងគឺជាអ្នកមួយចំណែកដែលធ្វើឲ្យរឿងហ្នឹងកើតឡើងមកពីយើងខ្សោយមកពីយើងអត់បានប្រុងប្រៀបលក្ខណៈឲ្យបានគ្រប់គ្រាន់យើងខ្សោយទៅគេហ៊ានបំពេញយើងខ្សោយទៅគេហ៊ានឈ្លានពានចឹងទាំងអស់ហ្នឹងគឺជាទំនួលខុសត្រូវរបស់យើងហើយពួកយើងម្នាក់សុទ្ធសឹងតែមានចំណែកនៅក្នុងហេតុការណ៍ដែលកំពុងតែកើតឡើងជាចុងក្រោយហ្នឹងគឺខ្ញុំអត់មានអីទេមានតែចង់ប្រាប់ថាគឺមានមួយចំណែកហេតុផលដែលធ្វើឲ្យរឿងទាំងអស់កំពុងតែកើតឡើងមានវិនាសកម្មមានការប្រត់ប្រាស់បែកបាក់ហូរឈាមនិងការបាត់បង់ជីវិតទាំងអស់ហ្នឹងគឺមូលហេតុមួយនៅក្នុងចំណោមមូលហេតុជាច្រើនគឺមកពីយើងខ្សោយអញ្ចឹងដើម្បីលុបបំបាត់ដើម្បីចេញពីបញ្ហានេះកុំឲ្យបញ្ហាទាំងអស់នឹងការឈានពានទាំងអស់នឹងកើតឡើងនៅថ្ងៃអនាគតទៀតហ្នឹងគឺយើងត្រូវតែខ្លាំងហើយខ្លាំងគឺមានតែយើងចេះមានតែយើងខំប្រឹងរៀនហើយមុននឹងចូលទៅដល់ប្រធានបទនេះខ្ញុំមានកូនប្រធានបទមួយទៀតគឺខ្ញុំបារម្ភខ្លាំងទៅលើផ្លូវចិត្តរបស់កុមារដែលជាអនាគតនៃប្រទេសជាតិរបស់យើងខ្ញុំខ្លាចការចងចាំរបស់ពួកគាត់នឹងមានដិតដាមខ្លាំងអ្នកដែលប្រឈមខ្លាំងជាងគេឬក៏មានផ្លូវចិត្តទន់ខ្សោយយើងឃើញថាមានចាស់ជរាហើយនឹងក្មេងដែលជាកុមារតូចនឹងចាស់ជរាប្រហែលជាយើងអាចលួងលោមឬក៏ comfort គាត់បានផ្ដល់ភាពកក់ក្ដៅឲ្យគាត់បានតាមរយៈពាក្យសម្ដីតាមរយៈសកម្មភាពតាមរយៈដែលយើងបង្ហាញខ្លួនជាមួយនឹងពួកគាត់ផ្ដល់ភាពកក់ក្ដៅផ្ដល់ស្នាមញញឹមផ្ដល់អីចឹងទៅអានឹងគឺយើងអាចលួងលោមពួកគាត់ប្រាប់ពួកគាត់ថាយើងនៅជាមួយគាត់បានប៉ុន្តែករណីកុមារមិនមែនត្រឹមតែពាក្យសម្ដីមិនមែនត្រឹមតែជាការលួងលោមដោយប្រយោលពីសំណាក់ពួកយើងដែលរស់នៅក្នុងទីក្រុងនេះធ្វើឲ្យពួកគាត់កក់ក្ដៅទេយើងត្រូវមានរបស់ថែមមួយចំនួនទៀតដើម្បីជាការលួងលោមយើងនឹងខំប្រឹងធ្វើឲ្យល្អបំផុតដើម្បីកុំឲ្យកុមារភាពរបស់ពួកគាត់នឹងវាមានភាពសំណោះសំណោកសោកសៅច្រើនពេកចឹងនៅក្នុងនេះបានន័យថា
រាល់ការប្រមូលជំនួយហ្នឹងជាទូទៅគឺគេទទួលយកគ្រប់សពទាំងអង្គសម្ភារៈប្រើប្រាស់ស្បៀងក្រៀមស្បៀងស្រស់ផ្សេងៗហ្នឹងគេទទួលយកប៉ុន្តែសម្រាប់នាងខ្ញុំផ្ទាល់ឥឡូវនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើកុមារអញ្ចឹងឥឡូវនេះគឺខ្ញុំមានយុទ្ធនាការមួយនៅក្នុងការដែលផ្ដល់ជូនរបស់លេងឬក៏តុក្កតាមួយដើម្បីស្នាមញញឹមរបស់ក្មេងម្នាក់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលរួមជាមួយនឹងខ្ញុំបានអានេះគឺជារបស់ដែលខ្ញុំនឹងយកជូនពួកគាត់បានន័យថាអានេះចេញពីខ្ញុំទៅតាមពិតទៅនៅមានទៀតអាខ្លះនៅក្នុងប្រអប់នៅឡើយទេប៉ុន្តែច្រើនពេកយកមកបង្ហាញនៅក្នុងវីដេអូនេះក៏អត់ដែរប៉ុន្តែអានេះគឺជាការគេនិយាយថាបោះមេអញ្ចឹងអានេះគឺចេញពីខ្ញុំទៅហើយខ្ញុំនឹងដើរប្រមូលនិងប្រកាសធ្វើវេទិកាមួយហ្នឹងដើម្បីរៃអង្គាសក៏ដូចជាប្រម៉ែប្រមូលបងប្អូនទាំងអស់គ្នាអាចបរិច្ចាគម្នាក់មួយបានន័យថាជាចំណែកតូចមួយដែលយើងមានកន្លងមកដើម្បីផ្ដល់ភាពកក់ក្ដៅឲ្យទៅពួកគាត់ហើយឲ្យគាត់នឹងបានន័យថាយ៉ាងហោចណាស់គាត់មានអារម្មណ៍ថាពួកយើងនឹងនៅជាមួយគាត់អីអញ្ចឹងដែរអានឹងវាគឺជាមួយផ្នែកនៃការលួងលោមហើយបើពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលរួមជាអ្វីផ្សេងៗគឺពួកយើងទទួលទាំងអស់ហើយបញ្ជាក់ដែរពុកម៉ែបងប្អូនទាំងអស់គ្នាជំនួយអ្វីទាំងអស់ដែលខ្ញុំទទួលបានជាពិសេសពាក់ព័ន្ធទៅនឹងតុក្កតាឬក៏របស់លេងនេះខ្ញុំនឹងយកចូលទៅជាមួយនឹងបងអុកវ៉ាន់ដេដែលគាត់មានយុទ្ធនាការមួយគឺគាំពៀផ្ដល់ស្បៀងហើយនឹងមើលថែជនភៀសសឹកដែលនៅតាមជំរំតូចៗគឺគាត់មានកម្រងធ្វើដើម្បីផ្គត់ផ្គង់ឬក៏គាំពៀអ្នកភៀសសឹកនឹងរហូតដល់100ថ្ងៃអញ្ចឹងគាត់ត្រូវការច្រើនខ្លាំងមែនតើទាំងសម្ភារៈទាំងរបស់លេងទាំងស្បៀងអីផ្សេងៗហ្នឹងអញ្ចឹងរឿងនេះប៉ុណ្ណឹងយើងចូលមកប្រធានបទពាក់ព័ន្ធទៅនឹងអនុទានពាក់ព័ន្ធទៅនឹងការលាលែងពីតំណែងជានាយករដ្ឋមន្ត្រីហើយនឹងការប្រកាសរំលាយរដ្ឋសភានៅក្នុងនេះនាងខ្ញុំឃើញមានការវែកញែកជាច្រើនដែលអ្នកខ្លះក៏យល់ថាប្រហែលជាអនុទានចេញទៅបាត់អ្នកកាន់តំណែងថ្មីគេនឹងត្រូវរើសអ្នកថ្មីមកអញ្ចឹងណាអញ្ចឹងនាំគ្នាបូលទៀតហើយបើសិនជាអ្នកថ្មីហ្នឹងគឺជាអ្នកដែលមិនគ្រប់គ្រងរាជានិយមប្រហែលជាអាចមានអត្ថប្រយោជន៍ច្រើនមានភាពងាយស្រួលសម្រាប់ចរចាជាមួយនឹងកម្ពុជាអីអញ្ចឹងទៅពុកម៉ែបងប្អូនទាំងអស់គ្នាតាមពិតទៅបើសិនជានិយាយឲ្យខ្លីត្រូវដឹងថាអញ្ចេះអ្នកណាក៏ដោយដែលចូលមកកាន់តំណែងមិនថាបកណាមិនថាអ្នកដែលមានចំហកូនចបាយបែបណាប៉ុន្តែអ្វីដែលសំខាន់គឺអ្នកធំនៅពីក្រោយមានតួអង្គអំណាចមួយដែលគេចាំពាក់មកុដឲ្យថាតើម្នាក់នឹងចង់ពាក់មកុដឲ្យអ្នកណាបើនិយាយឲ្យខ្លីតួអង្គដែលយើងចង់សម្ដៅហ្នឹងគឺពាក់ព័ន្ធទៅនឹងយោធាហើយនឹងប្រជាថៃនឹងឯងបើគេចង់ឲ្យបកណាកាន់អំណាចគឺបកនឹងកាន់អំណាចទោះបីជាម្នាក់នឹងមាននិន្នាការនយោបាយនៅក្នុងការកាត់បន្ថយអំណាចរបស់រាជានិយមអំណាចរបស់យោធាឬក៏អីណាក៏ដោយប៉ុន្តែតាមពិតដែលมันអាចលាក់បាំងបានហ្នឹងណាទោះបីជាពេលខ្លះគេអត់បង្ហាញគឺអំណាចគឺនៅតែជារបស់យោធាដដែលនាយករដ្ឋមន្ត្រីគ្រាន់តែជាតួអង្គមួយដូចតុក្កតាដែលគេតាំងជារ៉ូបូតឬក៏ជាតួអង្គសម្ដែងមួយឲ្យគេឲ្យដើរតួទេគេឲ្យដើរតួស្លូតកាចតាមដែលគេចង់បានអញ្ចឹងពាក់ព័ន្ធទៅនឹងសង្គ្រាមដែលកំពុងតែកើតមាននេះបើសិនជាចង់ចាប់ឬក៏អាចចាប់ឬក៏អត់ណាទោះបីជានាយករដ្ឋមន្ត្រីណាមកកាន់តំណែងក៏អាចកំណត់រឿងនឹងបានដែរទោះបីជាអនុទានកាន់ដដែលក៏ដោយបើសិនជាខាងយោធាថៃឬក៏ខាងរាជប្រជាថៃនឹងគេចង់ចាប់អានឹងចាប់ភ្លាមតែបើសិនជាគេអត់ចង់ចាប់ទោះដូរថ្នាក់ដឹកនាំដូរនាយករដ្ឋមន្ត្រីនឹង500នាក់ទៀតក៏អត់ចាប់ដែរអញ្ចឹងរឿងហ្នឹងបើយើងសង្ខេបឲ្យខ្លីទៅគឺវាបែបហ្នឹងហើយពាក់ព័ន្ធទៅនឹងសញ្ញាដែលអនុទានចេញពីតំណែងហើយពាក់ព័ន្ធទៅនឹងការរំលាយរដ្ឋសភានេះនិយាយឲ្យខ្លីទៅបានន័យថាគេអត់ចង់ចរចាអានេះសម្រាប់កំហើញពីនាងខ្ញុំទៅនៅពេលដែលចរចាឬមួយក៏នៅពេលដែលមានអ្នកណាម្នាក់ដែលត្រូវប្រឈមមុខទទួលពាក្យជាមួយនឹងឧទាហរណ៍ថាលោក Donald Trump គាត់ត្រូវតាក់ទងមកចរចាគេត្រូវប្រទេសមួយត្រូវតែមានអ្នកតំណាងមួយដែលឈរកាន់រឿងរ៉ាវគ្រប់បែបយ៉ាងហើយប៉ុន្តែឥឡូវនេះគេរំលាយរដ្ឋសភាចឹងទៅគឺអត់មានតួអង្គទេអញ្ចឹងផ្ទុយពីការដែលយើងសើចចំអកថាប្រទេសមួយនឹងតបែឡែនឡូតអត់មានឋានៈដឹកនាំឬក៏បដូរឋានៈដឹកនាំដេកបដូរកៅអៅអីហ្នឹងណាវាគឺជាការព្រួយបារម្ភដែលយើងទាំងអស់គ្នាមើលឃើញថាវាគឺជាសញ្ញាមួយដែលធ្វើឲ្យបញ្ហាដែលកំពុងតែកើតមានហ្នឹងអត់ងាយមានដំណោះស្រាយអត់ងាយរកផ្លូវចេញឃើញទេមានមតិមួយចំនួនបានលើកឡើងថាថៃលេងនយោបាយជើង4នយោបាយជើង4នេះគឺជានយោបាយដែលបោះទៅបោះមកមានតួអង្គលើសពី2នាក់ដែលបោះអំណាចនឹងទៅមកបោះការទទួលបន្ទុកការស្ដីបន្ទោសឬក៏តួនាទីនៅក្នុងនាមជាអ្នកដឹកនាំនឹងបោះទៅបោះមកទៅធ្វើឲ្យគេរកកន្លែងមួយដែលជាគោលទៅដោះស្រាយបញ្ហាហ្នឹងអត់ឃើញតែនិយាយតាមត្រង់ពេលនេះខ្ញុំទៅរាល់ថ្ងៃនេះមើលឃើញថាវាមិនមែនជើង4ទេវាចូលលក្ខណៈជើង8ទៅហើយអញ្ចឹងក្នុងលក្ខណៈនេះអត់ដឹងថានិយាយមិនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយយល់ទេប៉ុន្តែខ្ញុំអត់ចង់ឲ្យយើងគ្រាន់តែសើចសប្បាយពាក់ព័ន្ធទៅនឹងការដែលបោះអំណាចទៅមកប៉ុន្តែអានឹងវាគឺជានយោបាយរបស់គេគឺជាក្បួនរបស់គេនៅក្នុងការដែលកន្លុកយើងវាគឺជាសញ្ញាមួយដែលយើងនឹងរងការពិបាកនេះបន្តទៅទៀតដំណោះស្រាយក៏ដូចជាការបញ្ចប់សង្គ្រាមនឹងគឺវាអត់ងាយមកដល់ឆាប់ទេហើយនៅក្នុងនឹងដូចគ្នា
vậy từ đại rồi có sập ở clay với ngáo cứ viên nơi lơ ẩm nạc đó thông mùi để cái lẹ mục để cái cặp bông tật phơi sừng cream cho mùi dương nắng cái trong ban ấy mùi vậy dân không này ní ban để thà bà rô play chọc sừng cream nắng bị nghi tệ to tại cái nắng nè trong chọc hay cái trong chop rồi có cái prom chop to tại cáiตัวban nơi ở vậy để cái trong bàn chân ban ấy tha cứ dương nắng nơi tăng trung nơi trời tiêm luôn tỏ tiệt hay to tại dương nắng ai bồng pin hay ta bỏ cái rừng mưa có cái nắng ai kịp sừng cắt dương ai bồng pin hay ta bỏ cái chân từ từ cái ai chụp hay năng miên rương chỉ tràn tiệt nơi cõi nắng hay nhung có trong đấng pi ca tôi tranh mà tệ miên dục bó pi sầm nặng phục mai bồng ôn từng ác nhiệt được kia video ní những nhom sông clay phần năng chó những nhom phải nhập từ vừa cho tình cảm nơi không ca đại tới bộ mẫu tọt tá theo chun mình phù nhom mặt sơ miên pe đại tề chẳng bành hàn ní nhom còn là sản phẩm thá phục mai bồng ôn từng ác nhiệt aiจะไหนไปเรียนติ๊กน้องการโชว์รวมกันจมูกนิ่งขยมจมูกปัญหาหรือก็เอาไว้เดี๋ยวนิ่งขยมอันเลือกลางนั่งถ้าตาปุ่มไม้บงผลออกนี่โยจังหนัดได้ซึ่งวิดีโอนี้มาดอที่เป็นจอบไว้ออกคุ้นได้บันทึกสนามมาดอจะไหนนั่งคอมเพลย์จอย subscribe พ้องเพื่อยังชุกนี่ในขนมวิดีโอกลายติดให้จมูกปุ่มไม้บงผลได้จังโชว์รวมไอแต่ตรงมาการนิ่งขยมบ้านจำนิ่งขยมดักกรุ๊ปเทเลกราฟนั่งบัสันจีมีนหลบว่าจังบริจาให้บาอดไอโยมาไอ้นั่งមានវ៉លន្ទាខ្លះគាត់ដែលជាយុវជនណាគាត់មានចង់ជួយដែរពាក់ព័ន្ធទៅនឹងការប្រមូលបងប្អូនមានជាកៅក៏ដោយជាតុក្កតាជាអីហ្នឹងនៅក្នុងទីក្រុងភ្នំពេញហើយអត់មានពេលយកមកអីហ្នឹងអាចតាក់ទងបានក៏លោកពួកគាត់អាចទៅយកចឹងខ្ញុំដាក់ក្រុម Telegram នឹងឲ្យចឹងចាប់ហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជម្រាបលាបាយបាយ